ឬត្រូវសម្រាប់ក្រុមរដ្ឋធម្មអញ្ចឹងត្រូវនេះជាគុណនាមហើយត្រូវនេះគឺជាគយានគ្រោះត្រូវគុណនាមដែលទីតីភិក្ខុគឺត្រង់ឬចំឧទាហរណ៍ពាក្យត្រូវសេចក្តីត្រូវត្រូវគយានគ្រោះក៏៣ចាំបាច់ឧទាហរណ៍ខែមរបស់ទាំងឡាយមិនត្រូវធ្វើរឿងនាំឲ្យអាម៉ាស់ដល់ជាខ្លួនឡើយចឹងសម្រាប់គំនិតធម្មដំបូងយើងដាក់ពីនឹងហើយយើងអាចពង្រីកវាបានបើទៅទី5ទី6ចឹងយើងអាចបន្ថែមវាទៅបាទជាគុណកិយាបន្ថែមកាលណាបញ្ជាក់ពីបំណែបនៃឲ្យកិយាឧទាហរណ៍និយាយត្រូវថាត្រូវជាកិរិយាកាលណាវាជាកិយាមង្គលក្នុងរបស់មួយមានន័យថាអ្វីមួយមកចំឬចំនឹងអ្វីមួយឧទាហរណ៍គាត់ត្រូវក្របព្រួយបាទទី2ត្រូវជុំនេះមានពង្រីកសក្តីបន្ថែមអញ្ចឹងគូសូមអានសក្តីដែលពង្រីកបាទមិនបូករួមទាំងឧទាហរណ៍ទេចាំអានសរុបនៅក្នុងកម្រិតទូទៅអញ្ចឹងត្រូវទាំងពីរត្រូវទី1ជាគុណនាមបាទដែលទីតីភិក្ខុឬគឺត្រង់ឬចំបាទមិនថាចំហើយវាត្រង់នឹងហើយវាអត់ខុសទេជាគុណកិរិយាកាលណាបញ្ជាក់ពីបំណែកនៃឲ្យកិរិយាឧទាហរណ៍និយាយត្រូវហើយមានឋានៈពាក្យជាកិរិយាដែរកាលណាវាជាកិរិយាបង្គោលក្នុងល្បាក់អញ្ចឹងនៅក្នុងន័យទី1អ្វីមួយមកចំអញ្ចឹងកាលណាត្រូវវាអ្វីមួយមកចំគាត់ត្រូវក្របព្រួយណាន័យទី2ត្រូវមាត់តែបានន័យថាគាត់ត្រូវគេស្ដីឲ្យនេះស្ដីឲ្យន័យទី3ត្រូវមាត់នឹងចំណុចអាហារបើនេថាយើងហូបទៅវាឆ្ងាញ់បានច្រើនហើយមួយទៀតជាធ្នាក់មានត្រង់ចំប៉ះបាទអញ្ចឹងតត់ត្រូវដុំថ្មបើនេថាតត់ទៅប៉ះដុំថ្មឬក៏ថាត្រង់ដុំថ្មហើយត្រូវដែលជាកិរិយានុគ្រោះនៃទី1មានថាក៏3ចាំបាច់ខែមរៈបុត្រទាំងឡាយមិនត្រូវធ្វើរឿងដែលនាំឲ្យអាម៉ាស់ដោះជាខ្លួនឡើយបាទហើយនៃមួយទៀតធ្វើអ្វីមួយស្របនឹងអ្វីមួយបាទត្រូវដេកក៏ដេកត្រូវញ៉ាំក៏ញ៉ាំវាស្របគ្នាទីឯនៃទី2របស់គេយ៉ាងគ្រោះត្រូវបាទពាក្យត្រូវប្រើក្នុងរបស់កម្មវិជ្ជាបើនិយាយថាប្រធានយ៉ាងម៉េចប្រធានរងអំពើអញ្ចឹងគាត់មិនចាប់ប៉ូលីសទេគាត់ត្រូវប៉ូលីស2នាក់ចាប់បានណាត្រូវមានមុខងារនៅក្នុងកិយានគ្រូយ៉ាងដូចនេះឯងបាទអរគុណយើងនឹងទៅបន្តទៅកម្រិតឧត្តមកម្រិតទូទៅដល់កម្រិតឧត្តមបាទនេះគឺជាកម្រិតទូទៅសម្រាប់អ្នកសិក្សាទូទៅដល់កម្រិតឧត្តមគ្រូនឹងអានពេញលេញត្រូវជាគុណនាមដែលទីតីភិក្ខុគឺត្រង់ឬចំឧទាហរណ៍ពាក្យត្រូវសេចក្តីត្រូវជាគុណកិរិយាកាលណាបញ្ជាក់ពីបំណែបនៃឲ្យកិរិយាឧទាហរណ៍មួយនិយាយត្រូវថាត្រូវឧទាហរណ៍ពីរកូននោះឆ្លើយត្រូវទាំងអស់បាទមួយទៀតមានទៅជាប្រភេទកិរិយាកាលណាវាជាកិរិយាបង្គោលក្នុងល្បះបាទន័យទី1អ្វីមួយមកចំឬចំនឹងអ្វីមួយឧទាហរណ៍គាត់ត្រូវក្របព្រួយន័យទី2ត្រូវមាត់អ្នកណាម្នាក់គឺអ្នកណាមួយស្ដីឲ្យបាទវាទំនោរទៅក្នុងកម្មវិជ្ជកឧទាហរណ៍គាត់ត្រូវមាត់មេទៀតហើយបាទមាត់មេស្ដីឲ្យន័យទី3ត្រូវមាត់នឹងចំណីអាហារមួយមានន័យថាអាហារមួយដែលឆ្ងាញ់ញ៉ាំចេះតែចូល
ឧទាហរណ៍មកម្ហូបនេះត្រូវមាត់ពួកយើងមែនតើបាទអស់មួយចានថែមមួយចានន័យទី4ត្រូវចិត្តអញ្ចឹងកាលណាត្រូវចិត្តហ្នឹងគឺមានន័យថាពេញចិត្តព្រោះស្រឡាញ់ឧទាហរណ៍ទិញរបស់នេះឲ្យក៏មិនត្រូវចិត្តបាទមិនថាវាអត់អត់ស្រឡាញ់អត់យកលួងនោមដើរលេងក៏មិនសប្បាយចិត្តនឹងថាមកវាអីបាទមួយទៀតវាទៅជាធ្នាក់មានតែត្រង់ចំប៉ះឧទាហរណ៍មួយក្មេងនោះចង់ទាត់បាល់តែទាត់ត្រូវដុំថ្មទៅវិញឧទាហរណ៍ពីរបាទឧទាហរណ៍ពីររន្ទះបាញ់ត្រូវខ្ញុំអីរន្ទះបាញ់ត្រូវខ្ញុំសម្រាប់ឧទាហរណ៍ទេបាទហើយខ្ញុំគាត់ស្លាប់ទេបាទគាត់នៅនិយាយបានរន្ទះបាញ់ត្រូវបាទធ្វើការភ្លើងមិនដឹងបាទចុងក្រោយគេត្រូវដែលយើងប្រើជាកិយិនគ្រោះនៅនៃទី1ក៏3ចាំបាច់ពាក្យនេះវាមានលក្ខណៈមិនដាច់ខាតបាទអញ្ចឹងយើងនឹងបន្តទៅទំព័រមួយទៀតបាទឧទាហរណ៍មួយខ្មែរយើងត្រូវធ្វើចិត្តឲ្យធំជាងនេះហ៊ានទទួលយកការពើតបដូរលំអានចាស់ណាដែលយ៉ាប់យឺនត្រូវមានវិន័យជាងមុនបាទអានឹងគេថាចាំបាច់ឬក៏ក្បីត្រូវគិតដល់ទុកទុករៀបជាសំខាន់បាទនេះជាសារសម្រាប់អ្នកអប់រំសម្រាប់បាទអ្នកអប់រំទីទូទៅឧទាហរណ៍2អ្នកទទួលដែរបាទឧទាហរណ៍2ខេមរៈបុត្រយើងស្អីយើងអានទៅជាស្អែតាមទម្លាប់របស់ភាសាខ្មែរយើងភាសាពីដើមស្អែអត់ទាន់មានណាខែមរៈបុត្រទាំងឡាយមិនត្រូវធ្វើរឿងដែលនាំឲ្យអាម៉ាស់ដល់ជាខ្លួនឡើយនៃមួយទៀតធ្វើអ្វីមួយស្របនឹងអ្វីមួយឧទាហរណ៍មួយត្រូវដេកបាទត្រូវដេកដេកឬក៏ទៅដេកក៏ដេកឧទាហរណ៍ពីរទៅញ៉ាំបាយនិងអំបិលបានសាច់មាន់អាំងខែមយ៉ាងលយត្រូវញ៉ាំនឹងអំបិលប៉ុន្តែទៅបានសាច់មាន់អាំងខែមនឹងខ្លះខែមហើយឧទាហរណ៍ពីរលបាស់ទន្ទុះនៃទី2លបាស់ប្រើក្នុងលបាស់កម្មវិជ្ជាគឺប្រធាននៃលបាស់រងអំពើដែលត្រូវចាត់ទុកជាកម្មភ្នាក់ងារជាឧទាហរណ៍គាត់ត្រូវប៉ូលីស2នាក់ចាប់បានឬគាត់ត្រូវចាប់បានដោយប៉ូលីស2នាក់បាទលបាស់2ខាងក្រោមគឺកម្រិតអាចស្ដាប់បានស្ដាប់យល់បាន 50% មិនថាជាខុសទេព្រោះថាត្រូវជាងគេគឺពីខាងលើអញ្ចឹងទៅបាទអរគុណសម្រាប់ការតាមដានយើង